នៅមាត់រឿងទៀតលោកសេដ្ឋីនៅក្នុងភូមិភ្លើងឆាប់ចេះផ្ទះលោកសេដ្ឋីបណ្ដឹងហើយប៉ុន្តែអត់មានអ្នកណាមកជួយសូម្បីតែអ្នកបម្រើនៅក្នុងផ្ទះលោកសេដ្ឋីក៏ពួកគេមិនជួយដែរមានន័យថាកន្លងមកពួកគេទាំងអស់គ្នាគោរពលោកសេដ្ឋីព្រោះតែលោកសេដ្ឋីមានអំណាចមានប្រាក់តែប៉ុណ្ណោះពេលនេះលោកសេដ្ឋីអត់មានអ្វីនៅក្នុងខ្លួនទៀតទេនៅក្នុងភូមិមានលោកសេដ្ឋីម្នាក់ដែលគាត់ប្រកបមុខរបរចងការប្រាក់គាត់ចងការប្រាក់យកការប្រាក់ថ្លៃហើយថែមទាំងបញ្យល់អំពីញាតិជិតខាងនៅថ្ងៃមួយលោកតាម្នាក់ក៏បានទៅចងការប្រាក់ខ្ញុំមកចងការប្រាក់លោកសេដ្ឋីដើម្បីយកប្រាក់ទៅទិញជីដាក់ស្រែខ្ញុំសង្ឃឹមថាលោកសេដ្ឋីនឹងផ្ដល់ប្រាក់ឲ្យខ្ញុំខ្ចីខ្ញុំមិនអាចឲ្យប្រាក់ទៅអ្នកខ្ចីបានទេបើសិនជាអ្នកអត់មានរបស់អ្វីយកមកបញ្ចាំតើអ្នកមានអ្វីដែលបានដាក់មកបញ្ចាំដែរទេអត់មានទេណាលោកសេដ្ឋីខ្ញុំអត់មានអ្វីមកដាក់បញ្ចាំលោកសេដ្ឋីទេខ្ញុំមានតែដីស្រែបន្តិចបន្តួចតែប៉ុណ្ណោះបើសិនជាអ្នកអត់មានរបស់យកមកបញ្ចាំខ្ញុំមិនអាចឲ្យប្រាក់ទៅអ្នកខ្ចីបានទេព្រោះថាបើសិនជាអ្នកស្លាប់ទៅឲ្យមិនទាន់សងប្រាក់របស់ខ្ញុំតើខ្ញុំបានប្រាក់មកពីណាខ្ញុំគ្រាន់តែខ្ចីក្នុងរយៈពេល1ខែតែប៉ុណ្ណោះនៅពេលដែលកូនចៅខ្ញុំផ្ញើប្រាក់មកពីរាជធានីខ្ញុំនឹងយកមកសងលោកសេដ្ឋីភ្លាមភ្លាមប៉ុន្តែពេលនេះកូនរបស់ខ្ញុំកំពុងតែរកការងារធ្វើមិនទាន់បានខ្ញុំមិនអាចឲ្យប្រាក់ទៅអ្នកបានទេដរាបណាអ្នកអត់មានរបស់អ្វីយកមកបញ្ចាំដូច្នេះអ្នកគួរតែទៅផ្ទះវិញទៅហើយថ្ងៃក្រោយកុំមកចង់ចោលការប្រាក់របស់ខ្ញុំទៀតលោកសេដ្ឋីអើយលោកសេដ្ឋីហេតុអ្វីបានជាលោកសេដ្ឋីចិត្តដាច់បែបនេះខ្ញុំជាអ្នករស់នៅក្នុងភូមិជាមួយលោកសេដ្ឋីហើយខ្ញុំមកនេះមានគោលបំណងដើម្បីចងការប្រាក់ពីលោកសេដ្ឋីលោកសេដ្ឋីគួរតែជួយអ្នកទីតលំបាកនៅក្នុងភូមិខ្ញុំអាចជួយអ្នកបានបើសិនជាអ្នកចង់មកជួយប្រាក់ហើយមានរបស់បញ្ចាំប៉ុន្តែបើសិនជាអ្នកអត់មានរបស់យកមកបញ្ចាំខ្ញុំមិនអាចឲ្យប្រាក់ទៅអ្នកបានទេកុំរំខានពេលវេលារបស់ខ្ញុំអីអ្នកប្រញាប់ចាក់ចេញទៅវិញភ្លាមទៅបន្ទាប់ពីខ្ចីប្រាក់ពីលោកសេដ្ឋីអត់បានលោកតាក៏បានដើរទៅផ្ទះវិញគ្រួសារពីរអ្នកប្តីប្រពន្ធនេះជាគ្រួសារដែលមានជីវភាពលំបាកទាំងប្តីទាំងប្រពន្ធក៏មានគំនិតចង់ទៅខ្ចីប្រាក់ពីលោកសេដ្ឋីយើងប្រហែលជាមិនអាចគេចផុតពីការខ្ចីប្រាក់ពីលោកសេដ្ឋីបានទេណាបងព្រោះតែពុកម៉ែយើងក៏ខ្វះខាតជីវភាពដូច្នេះមានតែយើងទៅខ្ចីប្រាក់ពីលោកសេដ្ឋីដើម្បីចិញ្ចឹមរកស៊ីប៉ុន្តែលោកសេដ្ឋីចង់ការប្រាក់ថ្លៃណាស់បងខ្លាចតែពួកយើងមិនអាចសងបំណុលគាត់រួចទេណាមួយលោកសេដ្ឋីគាត់មិនដែលឲ្យប្រាក់ទៅអ្នកណាខ្ចីក្រៅពីមានរបស់បញ្ចាំខ្ញុំគិតថាពួកយើងគួរតែទៅសាឡបងចាំមើលតើលោកសេដ្ឋីនឹងឲ្យប្រាក់ពួកយើងខ្ចីដែរទេយើងមិនទៅយើងនៅតែមិនអស់ចិននៅពេលនោះលោកតាសឿនក៏បានដើរមកដល់កំពុងតែមានគំនិតចង់ទៅខ្ចីប្រាក់លោកសេដ្ឋីមេតេក្មួយអ៊ំទៅតែនឹងមកពីផ្ទះគាត់គាត់មិនឲ្យប្រាក់អ៊ំខ្ចីទេបើសិនជាអ៊ំអត់មានរបស់ដាក់បញ្ចាំខ្ញុំនឹងប្រពន្ធកំពុងតែគិតថានឹងទៅខ្ចីប្រាក់ពីលោកសេដ្ឋីប៉ុន្តែបើសិនជាលោកសេដ្ឋីត្រូវការរបស់បញ្ចាំតើគាត់នឹងឲ្យប្រាក់មកខ្ញុំខ្ចីដែរទេបើខ្ញុំអត់មានរបស់បញ្ចាំក្មួយទាំងពីរអ្នកសាកល្បងទៅលោកសេដ្ឋីអាចនឹងឲ្យព្រោះតែក្មួយទាំងពីរអ្នកនៅក្មេងៗបែបនេះលោកសេដ្ឋីក៏ប្រហែលជាទុកចិត្តខ្ញុំបានគិតនៅក្នុងចិត្តរួចហើយទោះបីជាលោកសេដ្ឋីត្រូវការរបស់ប្រចាំខ្ញុំត្រូវតែទៅសាឡបងបើសិនជាខ្ញុំទាំងពីរអ្នកប្តីប្រពន្ធមិនបានទៅទេខ្ញុំទាំងពីរអ្នកមិនអស់ចិនអ៊ំជួយពោឲ្យក្មួយទាំងពីរអ្នកទទួលបានប្រាក់និងខ្ញុំថាលោកសេដ្ឋីនឹងផ្ដល់ប្រាក់ឲ្យក្មួយទាំងពីរអ្នកខ្ចី
អញ្ចឹងអ៊ំសុំដើរទៅផ្ទះហើយទាំងពីរអ្នកប្តីប្រពន្ធក៏បានធ្វើដំណើរមកដល់ផ្ទះលោកសិទ្ធីនិយាយថាម៉េចឯងចង់ចងការប្រាក់របស់យើងតើបែទេតើពួកឯងទាំងពីរអ្នកមានរបស់បញ្ចាំដែរទេបើសិនជាមានក៏ប្រញាប់យកចេញមកខ្ញុំពីរអ្នកប្តីប្រពន្ធអត់មានរបស់បញ្ចាំទេលោកសិទ្ធីប៉ុន្តែខ្ញុំសន្យាថាខ្ញុំនឹងសងប្រាក់ទៅលោកសិទ្ធីវិញបើសិនជាលោកសិទ្ធីមិនជឿទេលោកសិទ្ធីអាចរឹបអូសយកដីស្រែចម្ការខ្ញុំបានមាណពម្នាក់នេះមានប្រពន្ធស្អាតហើយបើយើងឲ្យគេដាក់បញ្ចាំប្រពន្ធតើគេព្រមដែរទេយើងត្រូវតែយកប្រពន្ធមាណពនេះឲ្យតតតែបានតើឯងព្រមបញ្ចាំប្រពន្ធឯងដែរទេទោះបីជាឯងអត់មានរបស់បញ្ចាំប៉ុន្តែឯងអាចបញ្ចាំប្រពន្ធបានហើយយើងនឹងឲ្យប្រាក់ឯងខ្ចីអត់ទេណាលោកសិទ្ធីតើខ្ញុំនឹងបញ្ចាំប្រពន្ធបានយ៉ាងម៉េចទៅខ្ញុំមិនអាចធ្វើតាមការចង់បានរបស់លោកសិទ្ធីបានទេខ្ញុំតាំងពីអ្នកមកនេះគឺដើម្បីចង់ការប្រាក់ហើយខ្ញុំនឹងសងការប្រាក់ទៅវិញខ្ញុំក៏មិនយល់ព្រមបញ្ចាំខ្លួននៅទីនេះដែរខ្ញុំខ្ចីដល់ប្រាក់ខ្ញុំសងដល់ប្រាក់យើងមានជម្រើសមួយទៀតសម្រាប់ឯងឯងត្រូវតែឲ្យប្រពន្ធឯងមកធ្វើជាប្រពន្ធរបស់យើងបើមិនជាឯងអត់មានប្រាក់យកមកសងយើងវិញតើឯងព្រមដែរទេនេះគឺជាលក្ខខណ្ឌដែលវាមិនអាចទៅរួចខ្ញុំក្រលំបាកប៉ុន្តែខ្ញុំមិនឲ្យប្រពន្ធខ្ញុំខ្លាចទៅជាប្រពន្ធលោកសេដ្ឋីទេលោកសេដ្ឋីកុំស្រមៃឲ្យសោះបើអញ្ចឹងយើងមិនឲ្យប្រាក់ឲ្យពួកឯងខ្ចីបានទេបើមិនជាពួកឯងទាំងពីរនាក់មិនព្រមធ្វើតាមការចង់បានរបស់យើងហើយកុំស្រមៃថាអាចបានប្រាក់របស់យើងទៅរកស៊ីខ្ញុំគិតថាពួកយើងគួរតែទៅផ្ទះវិញទៅណាបងលោកសិទ្ធីក៏មានគំនិតមិនល្អចំពោះគ្រួសារយើងទេដូច្នេះហើយខ្ញុំក៏មិនចង់បានប្រាក់ពីលោកសិទ្ធីចេញទៅរកស៊ីដែរទាំងពីរអ្នកប្តីប្រពន្ធក៏បានធ្វើដំណើរទៅផ្ទះវិញយើងត្រូវតែយកប្រពន្ធឯងឲ្យតតតែបាននៅថ្ងៃណាមួយនាងនឹងក្លាយជាប្រពន្ធរបស់យើងរយៈពេលច្រើនខែបានកន្លងផុតទៅផ្ទះលោកសិទ្ធីក៏ត្រូវបានភ្លើងឆាបឆេះហើយទ្រព្យធនទ្រព្យសម្បត្តិទាំងអស់របស់លោកសិទ្ធីក៏ត្រូវបានរលាយនៅក្នុងភ្លើងធ្វើឲ្យលោកសិទ្ធីខាត់បងមាសប្រាក់គ្រប់បែបយ៉ាងទាំងអស់ហើយរវៃបានជីភ្លើងឆេះផ្ទះរបស់ខ្ញុំបែបនេះតើខ្ញុំបានមាសប្រាក់មកពីណាដើម្បីរកស៊ីទៀតទៅខ្ញុំកំពុងតែធ្លាក់ខ្លួនទៅជាអ្នកក្រីក្រហើយតើបែបទេសួស្តីលោកសេដ្ឋីតើសុខទុក្ខជាម៉េចដែរនៅពេលនេះភ្លើងបានឆាបឆេះផ្ទះលោកសេដ្ឋីអស់ហើយលោកសេដ្ឋីបានធ្លាក់ខ្លួនមកជាអ្នកក្រីក្រលំបាកជាងខ្ញុំទៅទៀតខ្ញុំមិនក្រីក្រលំបាកទេព្រោះតែខ្ញុំស្គាល់មិត្តភក្តិដែលជាអ្នករកស៊ីខ្ញុំនឹងអាចរកស៊ីបានមាសប្រាក់ដូចកាលពីមុនវិញនៅមាត់រឿងទៀតលោកសេដ្ឋីនៅក្នុងភូមិភ្លើងឆាបឆេះផ្ទះលោកសេដ្ឋីប៉ុណ្ណឹងហើយប៉ុន្តែអត់មានអ្នកណាមកជួយសូម្បីតែអ្នកបម្រើនៅក្នុងផ្ទះលោកសេដ្ឋីក៏ពួកគេមកជួយដែរមានន័យថាកន្លងមកពួកគេទាំងអស់គ្នាគឺរូបលោកសេដ្ឋីព្រោះតែលោកសេដ្ឋីមានអំណាចមានប្រាក់តែប៉ុណ្ណោះពេលនេះលោកសេដ្ឋីអត់មានអ្វីនៅក្នុងខ្លួនទៀតទេអ្នកបម្រើទាំងអស់នេះពួកគេពិតជាមានគំនិតអាក្រក់ណាស់ដែលពួកគេឃើញផ្ទះរបស់ខ្ញុំត្រូវបាក់ភ្លើងឆេះហើយពួកគេមិនព្រមជួយបែរជានាំគ្នារត់គេចគ្រប់យ៉ាងព្រោះតែលោកសេដ្ឋីដែលជាអ្នកបង្រៀនពួកគេទាំងអស់គ្នាឲ្យខ្លាចទៅជាបែបនេះលោកសេដ្ឋីនៅសល់តែសម្បកកាយខ្ញុំក៏មិនអាចជួយអ្វីដល់លោកសិទ្ធីបានដែរលោកសិទ្ធីក៏បានធ្លាក់ខ្លួនទៅជាអ្នកក្រីក្រជ
ចំណាយពីអ្នកប្តីប្រពន្ធដោយប្តីពូកែខិតខំប្រឹងប្រែងរកស៊ីចំណាយប្រពន្ធពូកែខាងទុកដាក់លុយកាក់គ្រួសាររបស់អ្នកទាំងពីរក៏មានជីវភាពកាន់តែប្រសើរនៅពេលនេះលោកសេដ្ឋីគាត់បានធ្លាក់ខ្លួនក្រហើយអ្នកភូមិអត់មានអ្នកណាម្នាក់រាប់អានគាត់ទេនេះក៏ព្រោះតែគាត់នៅពេលដែលគាត់មានប្រាក់មានទ្រព្យធនគាត់មិនយកយល់ដល់អ្នកភូមិអ្នកណាស្ដាំងអ្វីអ្នកនោះនឹងទទួលបានផលកម្មតបស្នងទៅវិញណាបងគាត់តែងតែធ្វើអាក្រក់នៅពេលដែលគាត់មានអំណាចនៅពេលដែលគាត់មានប្រាក់តើបានជាអ្នកភូមិគេស្អប់គាត់គ្រប់គ្នាបែបនេះខ្ញុំមកនេះគឺដើម្បីសុំខ្ចីប្រាក់ពីអ្នកទាំងពីរខ្ញុំអត់មានដើមទុនដើម្បីរកស៊ីទៀតទេហើយអ្នកភូមិពួកគេមិនរាប់អានខ្ញុំទើបខ្ញុំមិនដឹងត្រូវទៅពឹងពាក់អ្នកណានៅពេលនេះលោកសេដ្ឋីមានចាំថ្ងៃដែលខ្ញុំទៅខ្ចីប្រាក់ពីលោកសេដ្ឋីដែរទេនៅពេលនោះលោកសេដ្ឋីបានប្រាប់ឲ្យខ្ញុំបញ្ចាំប្រពន្ធតើលោកសេដ្ឋីមានចាំដែរទេនៅពេលនេះលោកសេដ្ឋីមានរបស់បញ្ចាំដែរទេបានសុំជាលោកសេដ្ឋីមានរបស់បញ្ចាំខ្ញុំយកប្រមឲ្យប្រាក់លោកសេដ្ឋីខ្ចីប៉ុន្តែបើលោកសេដ្ឋីអត់មានរបស់បញ្ចាំទេខ្ញុំមិនឲ្យប្រាក់ទៅលោកសេដ្ឋីខ្ចីទេខ្ញុំដឹងថាកន្លងមកខ្ញុំបានធ្វើអាក្រក់ប៉ុន្តែពេលនេះខ្ញុំបានដឹងកំហុសរបស់ខ្លួនឯងហើយខ្ញុំគិតថាទ្រព្យសម្បត្តិទាំងអស់វានឹងនៅជាមួយខ្ញុំរហូតដល់ថ្ងៃខ្ញុំស្លាប់លោកសេដ្ឋីត្រូវចាំថាទ្រព្យសម្បត្តិទាំងអស់វាគង់តែរលាយចេញពីយើងនៅថ្ងៃណាមួយអញ្ចឹងខ្ញុំសម្រេចបែបនេះចុះខ្ញុំនឹងផ្ដល់ការងារមួយឲ្យលោកសេដ្ឋីធ្វើជាមេការនៅក្នុងផ្ទះរបស់ខ្ញុំព្រោះតែខ្ញុំជាកូនកំព្រាដូច្នេះខ្ញុំឃើញលោកសេដ្ឋីជាមនុស្សចាស់អត់មានកូនខ្ញុំយល់ព្រមឲ្យលោកសេដ្ឋីធ្វើជាមេការនៅផ្ទះរបស់ខ្ញុំតើលោកសេដ្ឋីយល់ព្រមដែរទេខ្ញុំពិតជាអរគុណណាស់ដែលក្មួយមានចិត្តប្រណីដល់ខ្ញុំបែបនេះខ្ញុំក៏សប្បាយចិត្តរីករាយនឹងធ្វើការងារជាមេការនៅផ្ទះរបស់ក្មួយលោកសេដ្ឋីក៏ត្រូវបានពីអ្នកប្តីប្រពន្ធទទួលយកធ្វើការនៅក្នុងផ្ទះរបស់ខ្លួនហើយលោកសេដ្ឋីក៏ធ្វើជាមេការនៅក្នុងផ្ទះពីអ្នកប្តីប្រពន្ធរហូតដល់ថ្ងៃគាត់ស្លាប់មានស្ដេចពូមួយក្បាលតែងតែចូលមកដល់ក្នុងភូមិលេបគោក្របីអ្នកភូមិជារៀងរាល់ថ្ងៃដោយអ្នកភូមិមានការភ័យខ្លាចហើយក៏គ្មានអ្នកណាម្នាក់ហ៊ានប្រឈមមុខជាមួយនឹងស្ដេចពូត្រូវតែប្រគល់ក្របីឲ្យយើងលេបនៅពេលនេះបើមិនដូច្នេះទេយើងនឹងលេបឯងជាមិនខានយើងនិយាយជាការពុតបើសិនជាឯងចង់សាកចាំយើងនឹងធ្វើឲ្យឯងឃើញកុំអីណាលោកបងលោកបងស្ដេចពូកុំធ្វើបាបខ្ញុំអីចាំខ្ញុំនឹងប្រគល់ក្របីឲ្យទៅលោកបងលេបនៅពេលនេះតែម្ដងសំខាន់ឲ្យតែលោកបងទុកជីវិតឲ្យខ្ញុំទៅឯងនេះពិតជាមនុស្សនិយាយគ្នាឆាប់ត្រូវគ្នាមែនយើងពិតជាសប្បាយចិត្តណាស់នៅពេលដែលជួបមនុស្សដូចជាឯងបែបនេះអញ្ចឹងតើក្របីឯងនៅទីណាទៅប្រញាប់ដឹកវាឲ្យយើងមកលេបនៅពេលនេះភ្លាមក្របីរបស់ខ្ញុំនៅវាស្រែដូច្នេះបើសិនជាលោកបងចង់លេបលោកបងទៅដល់វាស្រែទៅនឹងបានឃើញខ្ញុំមិនអាចនាំលោកបងទៅដល់ទីនោះបានទេហើយអ្វីបាត់ជាឯងមិននាំយើងទៅដល់បានឯងខ្លាចអ្វីទៅយើងនៅទីនេះមិនមានអ្នកណាម្នាក់ហ៊ានប្រឆាំងនឹងការចង់បានរបស់យើងបានឡើយខ្ញុំគិតថាលោកបងគួរតែទៅលេបដល់ខ្លួនឯងទៅព្រោះតែនៅទីនោះមានក្របីច្រើនលោកបងឯងអាចជ្រើសរើសមួយណាក៏បានដែរតាមអ្វីដែលចង់បានបានឯងនិយាយមកពិតជាត្រឹមត្រូវយើងនៅទៅលេបតាមការនិយាយរបស់ឯងនៅពេលនេះទៅដល់ទីនោះយើងនឹងអាចមានសិទ្ធជ្រើសរើសយកក្របីអញ្ចឹងលោកបងប្រញាប់ធ្វើដំណើរទៅនៅពេលនេះភ្លាមទៅនៅវាស្រែនៅចុងភូមិខ្ញុំមិនអាចទៅបានទេដោយសារតែខ្ញុំជាម្ចាស់ខ្ញុំពិតជាអាណិតក្របីខ្លួនឯងខ្ញុំមិនចង់ទៅឃើញ
ឲ្យទៅយ៉ាងម៉េចបើវាមិនមែនជាក្របីរបស់យើងផងវាគឺជាក្របីរបស់អ្នកដទៃយើងគ្មានក្របីឲ្យឯងលេបទេអាសត្វពស់ចង្រៃនៅពេលដែលស្ដេចពស់បានមកដល់វាស្រែក៏បានលេបក្របីរបស់អ្នកភូមិពើជាមានរសជាតិផ្អែមឆ្ងាញ់មែននៅទីបំផុតអ្នកភូមិមិនមានអ្នកណាម្នាក់ហ៊ានប្រឆាំងនឹងការចង់បានរបស់យើងទេដោយសារតែយើងជាស្ដេចពស់ហើយយើងធ្វើអ្វីគ្រប់បែបយ៉ាងតាមអ្វីដែលយើងចង់បានស្ដេចពស់ហើយរបីបាទជាអ្នកបកលេបក្របីរបស់យើងអញ្ចឹងហើយរបីបាទជាអ្នកឯងធ្វើបែបនេះក្របីយើងមានតែមួយប៉ុណ្ណោះបើអ្នកឯងលេបបាត់ទៅតើយើងបានអ្វីប្រើទៀតនិយាយថាម៉េចនេះជាក្របីអ្នកតើមែនទេប៉ុន្តែយើងបានជួបមនុស្សម្នាក់នៅតាមផ្លូវគេបាននិយាយថាក្របីនេះគឺជារបស់គេយើងមានក្របីនេះតែមួយប៉ុណ្ណោះបើសិនជាឯងលេបបាត់ហើយតើយើងបានក្របីមកពីណាដើម្បីធ្វើស្រែបន្តទៀតទៅហើយរបីទៅស្ដេចពស់ហើយរបីទៅកុំចង់តវ៉ាជាមួយយើងអស់សោះបើមិនដូច្នេះទេយើងនឹងលេបអ្នកចូលទៅក្រពះយើងនៅពីនេះប្រយ័ត្នតែយើងអត់មិនបានយើងលេបអ្នកឯងចូលទៅដល់ក្រពះរបស់យើងទៅអត់ទេកុំអីយើងគ្រាន់តែនិយាយថាហេតុអ្វីបានជាឯងលេបក្របីរបស់យើងយើងមានក្របីតែមួយក្បាលនេះតែប៉ុណ្ណោះតើហេតុអ្វីទៅតើយើងបានក្របីមកពីណាដើម្បីធ្វើស្រែបន្តទៀតនៅថ្ងៃក្រោយចំពោះរឿងនេះយើងមិនដឹងឡើយយើងដឹងត្រឹមថាយើងបានប្អាយមាត់ដូច្នេះយើងមិនខ្វាយខ្វល់អ្វីទាំងអស់ដឹងត្រឹមថាយើងនឹងចូលមកដល់ក្នុងភូមិទៀតដើម្បីលេបក្របីនៅពេលណាមួយបើនៅតែបែបនេះទៀតថ្ងៃណាមួយវានឹងលេបមនុស្សជាមិនខានខ្ញុំត្រូវតែទៅប្តឹងលោកមេភូមិហើយនៅពេលនេះដើម្បីឲ្យលោកមេភូមិគាត់ចាត់ការលោកតៃសីកំពុងតែតាំងសិលបានដឹងរឿងរ៉ាវការពុតទាំងអស់ហើយគាត់ក៏បាននិយាយប្រាប់ចៅសំណប់ចិត្តរបស់គាត់ឲ្យបានដឹងដោយសារតែអំណាចនៃការស្រីឃ្លានរបស់ស្ដេចពស់បានធ្វើឲ្យស្ដេចពស់ប្រព្រឹត្តអំពើខុសឆ្គងយ៉ាងធ្ងន់ធ្ងរគេកំពុងតែធ្វើឲ្យអ្នកភូមិរបស់យើងមានការភ័យខ្លាចហើយអញ្ចឹងតើត្រូវធ្វើយ៉ាងម៉េចទៅលោកតាហើយរបីបានជាលោកតាមិនព្រមឲ្យចៅទៅសម្លាប់ស្ដេចពស់អញ្ចឹងមិនបានជាលោកតាបណ្ដោយឲ្យស្ដេចពស់នៅតែប្រព្រឹត្តរឿងរ៉ាវបែបនេះទៀតក៏ដោយសម្លាប់ស្ដេចពស់មិនមែនជារឿងតូចតាចទេណាចៅមនុស្សធម្មតាមិនអាចសម្លាប់ស្ដេចពស់បានឡើយវាត្រូវការពេលវេលាថ្ងៃណាមួយដែលវេទមន្តរបស់ស្ដេចពស់បានចុះខ្សោយអញ្ចឹងតើថ្ងៃនោះមកដល់នៅពេលណាទៅលោកតាឬមួយក៏ត្រូវបណ្ដោយឲ្យអ្នកភូមិយើងត្រូវស្ដេចពស់គំរាមធ្វើបាបបែបនេះទៀតស្ដេចពស់មានចំណុចខ្សោយប៉ុន្តែទោះបីជាអ្នកណាក៏ដោយក៏មិនអាចសម្លាប់ស្ដេចពស់បានឡើយតើនឹងឲ្យពុថៅវេទមន្តនេះទៅចៅដើម្បីសម្លាប់ស្ដេចពស់ពុថៅវេទមន្តតើពុថៅនេះអាចសម្លាប់ស្ដេចពស់បានមែនទេលោកតាតើលោកតានឹងឲ្យចៅទៅសម្លាប់ស្ដេចពស់នៅពេលណាទៅមិនយូរទេណាចៅរងចាំពេលវេលាមកដល់តើនឹងឲ្យពុថៅវេទមន្តនេះទៅចៅដើម្បីសម្លាប់ស្ដេចពស់គ្រាន់តែត្រូវរងចាំពេលវេលាបន្តិចបន្តួចទៀតតែប៉ុណ្ណោះរាល់ថ្ងៃនេះចៅហូបបាយមិនឆ្ងាញ់ទេណាលោកតាក៏ព្រោះតែអ្នកភូមិយើងកំពុងតែជួបរឿងរ៉ាវអាក្រក់កើតឡើងចិត្តរបស់ចៅនៅមិនសប្បាយចិត្តឡើយតើមិនអាចនិយាយអ្វីប្រាប់ចៅបានឡើយចៅកុំបាច់ខ្វាយខ្វល់ច្រើនពេករង់ចាំពេលវេលាមកដល់ស្ដេចពស់អាចកំចាត់បានហើយ
អ្នកភូមិក៏បាននាំគ្នាមកប្តឹងលោកមេភូមិជារៀងរាល់ថ្ងៃព្រោះតែស្ដេចពោះតែងតែទៅលេបគោក្របីរបស់គាត់អ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចព្រោះថារាល់ថ្ងៃស្ដេចពោះតែងតែបង្ករឿងរ៉ាវឲ្យខ្ញុំឈឺក្បាលសូម្បីតែក្របីរបស់ខ្ញុំក៏មិនអាចទប់ទល់នៅពេលនេះផ្ទះរបស់ខ្ញុំលែងមានគោក្របីហើយលោកមេភូមិគួរតែប្តឹងទៅខាងថ្នាក់លើទៅដើម្បីឲ្យសេនាមកច្រើនដើម្បីកម្ចាត់ស្ដេចពោះបានខ្ញុំជឿជាក់ថាស្ដេចពោះប្រកបជាត្រូវស្លាប់លោកប្អូននិយាយមកពិតជាត្រឹមត្រូវប៉ុន្តែក្រុមសេនាមិនមានអ្នកណាម្នាក់ហ៊ានប្រឆាំងនឹងស្ដេចពោះបានឡើយក៏ព្រោះតែស្ដេចពោះនោះសម្លាប់មិនស្លាប់ទេខ្ញុំឮថាកាលពីមុនស្ដេចពោះនោះបានតាំងសិលប៉ុន្តែដោយសារតែភាពលោភលន់ស្រេកឃ្លានទើបបានជាមិនអាចទប់អារម្មណ៍ខ្លួនឯងបានហើយក៏បានប្រែក្លាយទៅជាស្ដេចពោះអាក្រក់បែបនេះដំបូងឡើយស្ដេចពោះត្រូវជាប្អូនធម៌របស់ព្រះរាជាប៉ុន្តែដោយសារតែស្ដេចពោះស្រេកឃ្លានបែបនេះទើបបានជាលេបគោក្របីរបស់អ្នកភូមិរហូតដល់ព្រះរាជាបញ្ជាឲ្យលោកសេនាតាមសម្លាប់ប៉ុន្តែនៅតែមិនស្លាប់អញ្ចឹងអ្នកភូមិរបស់យើងមានតែប្រកុលគោក្របីឲ្យជារៀងរាល់ថ្ងៃហើយទៅខ្ញុំមិនដឹងឡើយថារឿងរ៉ាវទាំងអស់នេះកើតឡើងដល់ពេលណាទៀតមានតែរងចាំពេលវេលាតែប៉ុណ្ណោះទើបអាចកម្ចាត់ស្ដេចពោះបានខ្ញុំនឹងខិតខំប្រឹងប្រែងស្វែងរកគ្រូវេទមន្តគ្រប់បែបយ៉ាងដើម្បីកម្ចាត់នៅពេលនោះវាសនាដែលជាចៅរបស់លោកតាអេសីក៏បានដើរចូលមកដល់ដើម្បីយកដំណឹងមកប្រាប់លោកមេភូមិនិងអ្នកភូមិសូមអ្នកទាំងអស់គ្នាកុំមានការព្រួយបារម្ភអីខ្ញុំមានវិធីដើម្បីកម្ចាត់ស្ដេចពោះបានហើយប៉ុន្តែខ្ញុំគ្រាន់តែចង់ឲ្យលោកមេភូមិសហការជាមួយខ្ញុំនៅរឿងមួយតើពុតមែនទេអ្នកកំឡោះតើត្រូវធ្វើយ៉ាងម៉េចទៅដែលអាចកម្ចាត់ស្ដេចពោះបានចាំខ្ញុំនឹងរៀបចំផែនការតាមអ្វីដែលអ្នកកំឡោះបាននិយាយប្រាប់គ្រប់បែបយ៉ាងអញ្ចឹងខ្ញុំនឹងនិយាយផែនការប្រាប់ទៅឲ្យលោកមេភូមិបានដឹងហើយយើងនឹងរកវិធីដើម្បីកម្ចាត់ស្ដេចពោះនោះតែម្ដងវាសនាក៏បាននិយាយរៀបរាប់រឿងរ៉ាវផែនការរបស់ខ្លួនប្រាប់ឲ្យលោកមេភូមិបានដឹងដើម្បីមានវិធីដើម្បីកម្ចាត់ស្ដេចពោះចំណែកស្ដេចពោះនៅលើភ្នំក៏ពងតែស្ដេចឃ្លានលេបក្របីរបស់អ្នកភូមិទៀតរយៈពេល 4-5 ថ្ងៃមកហើយដែលយើងបានលេបក្របីរបស់អ្នកភូមិនៅពេលនេះវាបានចូលទៅដល់ក្រពះរបស់យើងរលាយអស់ហើយដូច្នេះយើងត្រូវតែចូលទៅក្នុងភូមិដើម្បីចាប់ក្របីអ្នកភូមិលេបបន្តទៀតស្ដេចពោះក៏បានធ្វើដំណើរចូលទៅក្នុងភូមិដូចជារដងដើម្បីទៅលេបគោក្របីរបស់អ្នកភូមិនៅពេលដែលស្ដេចពោះបានមកដល់ចុងភូមិក៏បានឃើញក្របីអ្នកភូមិកំពុងតែរង់ចាំមនុស្សស្មានថាមានរបស់ឆ្ងាញ់កំពុងតែរង់ចាំយើងទីនៅពេលនេះយើងប្រកាសជាបានផ្អែមមាត់ទៀតហើយយើងនឹងជុំឯងធ្វើជាចំណីយើងនៅពេលនេះដាច់ពោះចង្រៃឯងនេះពិតជាចង្រៃណាស់ដែលហ៊ានចូលមកលេបគោក្របីអ្នកភូមិនៅថ្ងៃនេះយើងនឹងសម្លាប់ឯងជាមិនខានអើឯងសំអាងអ្វីទៅបានជាមកសម្លាប់យើងជីវិតរបស់យើងមិនមានអ្នកណាម្នាក់អាចសម្លាប់បានងាយស្រួលឡើយឯងកុំសង្ឃឹមថាអាចសម្លាប់យើងបានឲ្យសោះម្នៃទេចាំយើងនឹងឲ្យឯងស្ទាល់នៅអនុភាពរបស់យើងដល់ពេលនោះឯងនឹងបានដឹងខ្លួនជាមិនខានយើងនឹងសម្លាប់ឯងនៅពេលនេះហើយនៅពេលនោះវាសនាក៏បានគប់ពុថៅវេទមន្តចំក្បាលរបស់ស្ដេចពោះបណ្ដាលឲ្យវេទមន្តរបស់ពុថៅសម្លាប់ស្ដេចពោះនៅពេលនោះចាប់តាំងពីពេលនោះមកក៏លែងមានស្ដេចពោះ
ចូលមកអុកឡុកលេបក្របីរបស់អ្នកភូមិដោយការពីមុនលោកសិទ្ធីបានរៀបការជាមួយប្រពន្ធគាត់រស់នៅដោយមានសុភមង្គលជាទីបំផុតប៉ុន្តែនៅថ្ងៃមួយប្រពន្ធរបស់គាត់ក៏បានធ្លាក់ខ្លួនឈឺខ្ញុំប្រហែលជាមិនអាចរស់នៅទៀតទេណាបងសង្ឃឹមថាបងនឹងស្វែងរកប្រពន្ធថ្មីដែលគេស័ក្តិសមនៅជាមួយបងជារៀងរហូតបងមិនត្រូវការបែបនេះទេបងត្រូវការអូនតែម្នាក់គត់ដែលរស់នៅជាមួយបងក្រៅពីអូនបងមិនចង់អ្នកណាជាដាច់ខាតធ្វើជាប្រពន្ធបងកុំនិយាយបែបនេះអីបងនិយាយបែបនេះខ្ញុំស្លាប់ទៅបាត់ភ្នែកមិនចិត្តទេណាបងបងគឺជាមនុស្សដ៏ល្អម្នាក់បងត្រូវតែរកអ្នកណាដែលមកជំនួសខ្ញុំបងសន្យានឹងខ្លួនឯងរួចហើយបងត្រូវការអូនតែម្នាក់គត់បើសិនជាពេលណាមួយអូនបែកពីបងបងក៏មិនចង់អ្នកណាមកធ្វើជាប្រពន្ធខ្ញុំពិតជាស្ដាយណាស់ណែខ្ញុំមិនអាចបង្កើតកូនឲ្យបងបានបើខ្ញុំអាចបង្កើតកូនឲ្យបងបានមិនដឹងថាបងសប្បាយចិត្តយ៉ាងណាទេប៉ុន្តែខ្ញុំនៅមិនទាន់បានបង្កើតកូនឲ្យបងផងស្រាប់តែខ្ញុំទៅចោលបងវិញអត់ទេណាអូនបងមិនអនុញ្ញាតឲ្យអូននិយាយបែបនេះទេអូនត្រូវតែនៅជាមួយបងជារៀងរហូតទៅបងមិនព្រមឲ្យអ្នកណាយកអូនចេញពីបងទេព្រមលិខិតបានកំណត់រួចហើយមិនមានអ្នកណាអាចប្រឆាំងបានទេណាបងបងត្រូវតែហ៊ានទទួលខុសត្រូវនឹងគ្រប់បែបយ៉ាងបន្ទាប់ពីបាននិយាយប្រែប្រដាំប្តីរួចហើយលោកសិទ្ធីនេះក៏បានដាច់ខ្យល់ស្លាប់នៅពេលនោះលោកសិទ្ធីពិតជាមានការឈឺចាប់បំផុតរយៈពេល20ឆ្នាំបានកន្លងផុតទៅលោកសិទ្ធីនេះក៏បានចាប់ជាតិនៅក្នុងគ្រួសារមួយដែលមានជីវភាពលំបាកដោយរាល់ថ្ងៃរស់នៅជាមួយឪពុកម្តាយធ្វើស្រែចម្ការលោកបងថ្ងៃនេះកូនលក់ត្រកួនបានច្រើនណាស់បានប្រាក់អញ្ចឹងចាំកូនទៅទិញរបស់ឆ្ងាញ់យកមកឲ្យលោកពុកពិសារណាសំសល់ប្រាក់ទុកទៅណាកូនពុកទៅតែនឹងមកពីជួយដេញក្របីលោកដង្ខៅបានប្រាក់បន្តិចបន្តួចគួសមដែរណាកូនអត់អីទេណាលោកពុកកូនត្រូវតែធ្វើម្ហូបឆ្ងាញ់ឲ្យលោកពុកអ្នកម៉ែពិសារដើម្បីឲ្យអ្នកទាំងពីរមានកម្លាំងហើយចូលតាអ្នកម៉ែគាត់បាត់តាទៅលោកពុកម៉ែនៅទីនេះទេណាកូនកូនឯងនេះបាត់ម៉ែតែបន្តិចស្រែករកម៉ែតែម្ដងហើយធ្វើដូចជាក្មេងតូចណាស់អញ្ចឹងចាំមើលណាពេលដែលមានប្ដីស្វែងរកម៉ែទៀតតែឬអត់នៅពេលដែលកូនមានប្ដីមើលទៅប្រហែលជាលែងរកម៉ែពុកហើយមើលទៅហើយតើមានអ្នកណាតាមរញ៉េរញ៉ៃកូនឯងតាមផ្លូវទៀតដែរទេវិញក្មេងនៅក្នុងភូមិនេះទៅពេលដែលបានឃើញកូនឯងដូចជាក្របីឃើញដើមចេញអញ្ចឹងតាមតែគេទៅណាម៉ែកូនមិនដែលរវល់នឹងគេទាំងអស់នោះទេណាម៉ែនឹងព្រមថារាល់ថ្ងៃនេះកូននោះនៅជាមួយពុកម៉ែកូនមានសុភមង្គលវាគឺជាអ្វីដែលកូនចង់បានអញ្ចឹងកូនឯងឡើងលើផ្ទះសម្រាប់សិនទៅចាំពេលល្ងាចហូបបាយចាំធ្វើបាយទឹកហូបកូនឯងទើបតែនឹងមកពីហត់លក់ត្រកួនចំណែកលោកសិទ្ធីតាំងតែពីប្រពន្ធគាត់បានស្លាប់ចោលគាត់អស់រយៈពេល20ឆ្នាំលោកសិទ្ធីមិនដែលយកប្រពន្ធឬក៏យកស្រីណាមកកំដរខ្លួនឡើយរយៈពេល20ឆ្នាំមកហើយដែលខ្ញុំរស់នៅតែម្នាក់ឯងប៉ុន្តែខ្ញុំតែងតែគិតថ្ងៃណាមួយខ្ញុំនឹងបានជួបប្រពន្ធរបស់ខ្ញុំវិញតើថ្ងៃនោះមានសម្រាប់ខ្ញុំដែរទេThank you.
លោកសិទ្ធីខ្ញុំមានរឿងចង់និយាយប្រាប់គឺលោកដង្ខៅទិញក្របីគាត់មកចរចាទិញតម្លៃក្របីគាត់កំពុងតែរង់ចាំនៅផ្ទះយើងតែងតែចំណាយពេលវេលាទាំងស្រុងនៅផ្ទះធ្វើការជារៀងរាល់ថ្ងៃយើងគ្រាន់តែយកពេលបន្តិចបន្តួចនៅទីនេះប៉ុន្តែបែរជាមានអ្នកចង់មកបំផ្លាញពេលវេលាយើងទៅវិញប៉ុន្តែនេះជាការងាររកស៊ីណាលោកសិទ្ធីទោះបីជាលោកសិទ្ធីឈរនៅមុខទីនេះអររយៈពេល1ម៉ោងក្នុង1ថ្ងៃក៏មិនអាចឃើញលោកសិទ្ធីនេះដោយការពីមុនដែរយើងពិតជានឹកប្រពន្ធរបស់យើងណាស់រយៈពេល20ឆ្នាំដែលយើងនៅតែម្នាក់ឯងរងចាំនាងវិលវិញទាំងដឹងថាគ្មានថ្ងៃត្រឡប់លោកសិទ្ធីនិងលោកសិទ្ធីនេះធ្វើបុណ្យរួមគ្នាជាតិមុនបានតែប៉ុណ្ណឹងដូច្នេះទើបបានជាតិនេះជួបគ្នានៅជាមួយគ្នាមិនបានដល់ចាស់ប៉ុន្តែពេលនេះលោកសិទ្ធីទៅធ្វើការងាររកស៊ីសិនទៅអញ្ចឹងតោះឯងទៅដោះស្រាយការងារជាមួយយើងសិនទៅយើងមិនចង់ឲ្យគេរងចាំយើងយូរនោះទេក៏ព្រោះតែយើងក៏ជាមនុស្សដែលមិនចូលចិត្តការរងចាំយូរលោកសិទ្ធីក៏បានមកជួបនឹងលោកដកខៅក្របីសូមទោសផងណាលោកដង្ខៅដែលខ្ញុំធ្វើឲ្យលោកដង្ខៅរងចាំយូរបែបនេះក៏ព្រោះតែខ្ញុំចំណាយពេលវេលាទៅជួបភ្នូប្រពន្ធរបស់ខ្ញុំអស់រយៈពេលច្រើនឆ្នាំមកហើយហើយរវីបានជាលោកសិទ្ធីនៅតែនឹកដល់ប្រពន្ធទៀតមិនបានជាលោកសិទ្ធីមិនស្វែងរកនារីណាផ្សេងម្នាក់ទៀតទៅខ្ញុំមិនអាចរកអ្នកណាក្រៅពីប្រពន្ធរបស់ខ្ញុំបានទេក៏ព្រោះតែចិត្តខ្ញុំនៅតែនឹកនាងគ្រប់ពេលចុះតើលោកដង្ខៅជាអ្នកណាទៅហើយរវីបានជាខ្ញុំមិនដែលស្គាល់លោកដង្ខៅពីមុនអញ្ចឹងខ្ញុំទើបតែចេញរកស៊ីដំបងតែប៉ុណ្ណោះនិយាយអញ្ចឹងខ្ញុំមានជម្រើសមួយឲ្យលោកសិទ្ធីជ្រើសរើសបើលោកសិទ្ធីព្រមឈប់ទៅមើលភ្នូប្រពន្ធលោកសិទ្ធីជារៀងរហូតតើលោកសិទ្ធីអាចធ្វើបានទេបើអាចធ្វើបានខ្ញុំនឹងទិញគោក្របីលោកសិទ្ធីក្នុងតម្លៃ1គុណនឹង2នេះតើលោកដកខៅកំពុងតែនិយាយពីអ្វីនឹងហើយអ្វីបានជានិយាយបែបនេះចំពោះខ្ញុំមកវិញបើសិនជាលោកដង្ខៅចង់ឲ្យខ្ញុំធ្វើបែបនេះខ្ញុំសូមជម្រាបថាខ្ញុំមិនអាចធ្វើបានទេលោកដង្ខៅទៅរកអ្នកណាផ្សេងទៀតទៅដើម្បីរកស៊ីលោកសិទ្ធីគឺជាមនុស្សដែលពូកែក្នុងការរងចាំខ្ញុំនឹងជួយឲ្យលោកសិទ្ធីបានជួបប្រពន្ធលោកសិទ្ធីនៅពេលនេះនៅពេលនោះលោកដង្ខៅក្របីក៏បានប្រែកាយទៅជាទេវតាតាមពិតជាទេវតាឲ្យខ្ញុំសុំទោសខ្ញុំពិតជាមិនបានដឹងទេថាលោកគឺជាទេវតាដល់ពេលហើយដែលយើងមើលឃើញថាអ្នកនៅតែរងចាំប្រពន្ធរបស់អ្នកជនិតយើងនឹងនាំអ្នកទៅជួបនាងនៅពេលនេះពេលនេះនាងបានកើតទៅជាមនុស្សហើយទូបង្គំពិតជាអរគុណណាស់ព្រះអង្គដែលព្រះអង្គបានជួយសម្រេចបំណងរបស់ទូបង្គំដែលរងចាំអស់រយៈពេល20ឆ្នាំចូលអ្នកមកតាមយើងនៅពេលនេះមកចាំយើងនឹងនាំអ្នកទៅរកនាងនៅពេលនេះដើម្បីឲ្យអ្នកបានជួបនាងសាជាថ្មីព្រោះថាអ្នកទាំងពីរមាននិស័យជាប្តីប្រពន្ធនឹងគ្នាលោកទេវតាក៏បាននាំលោកសិទ្ធីទៅរកប្រពន្ធរបស់គាត់ដោយពេលនេះប្រពន្ធរបស់គាត់បានចាប់ជាតិជាមនុស្សនៅក្នុងភូមិមួយលោកសិទ្ធីក៏បានមកដល់ផ្ទះប្រពន្ធរបស់គាត់តើលោកសិទ្ធីមានកិច្ចការអីទៅហេតុអ្វីបានជាមកដល់ផ្ទះខ្ញុំអញ្ចឹងលោកសិទ្ធីតើលោកសិទ្ធីដើររកទិញគោក្របីតើមែនទេ
ខ្ញុំមកនេះគឺដើម្បីជួបនឹងប្រពន្ធរបស់ខ្ញុំទីបំផុតខ្ញុំបានជួបនឹងគ្នាវិញហើយដែលខ្ញុំបានបែកគ្នាអស់រយៈពេល20ឆ្នាំខ្ញុំតែងតែធ្វើបុណ្យផ្សងចង់ជួបនាងនៅគ្រប់ជាតិតែអ្នកណាតៃដែលជាប្រពន្ធលោកសថីហេតុអ្វីបានជាលោកសថីសម្លឹងមើលខ្ញុំអញ្ចឹងខ្ញុំមិនដែលស្គាល់លោកសថីកន្លងមកទេមែនហើយណាលោកសថីនាងគឺជាកូនស្រីតែម្នាក់គត់របស់ខ្ញុំដូច្នេះតើនាងនឹងខ្លាចជាប្រពន្ធលោកសថីតាំងពីពេលណាមកកាលពីជាតិមុននាងជាប្រពន្ធរបស់លោកសថីប៉ុន្តែដោយសារតកម្មពីដែលនាងមិនទាន់អស់ទើបនាងបានផុតជីវិតហើយចាប់ជាតិទៅជាមនុស្សវិញដើម្បីជួបលោកសថីនៅជាតិនេះនៅពេលដែលបានឮលោកទេវតានិយាយបែបនេះហើយនាងដែលជាលោកសថីនេះក៏បានចាំជាតិហើយរំភើបដែលបានជួបប្តីរបស់ខ្លួនវិញនៅពេលនេះខ្ញុំបានចាំជាតិខ្លួនឯងឡើងវិញហើយខ្ញុំពិតជាសប្បាយចិត្តណាស់ដែលខ្ញុំបានជួបបងវិញទោះបីជាពេលនេះពួកយើងមានវ័យខុសគ្នាក៏ដោយប៉ុន្តែខ្ញុំមិនខ្វាយខ្វល់ទេណាបងចូលអ្នកទាំងពីររស់នៅជាមួយគ្នាជាប្តីប្រពន្ធជារៀងរហូតទៅព្រោះថាអ្នកទាំងពីរមាននិស្ស័យជាប្តីប្រពន្ធនឹងគ្នាយើងអស់ទូនាទីភារកិច្ចហើយលោកទេវតានៅពេលដែលបាននិយាយប្រាប់រឿងរ៉ាវទាំងអស់ឲ្យនាងចាំជាតិឡើងវិញលោកទេវតាក៏បានហោះរសាត់អណ្ដែតទៅលើឋានសួគ៌ចំណែកលោកសថីក៏បាននាំប្រពន្ធរបស់គាត់និងម្ដាយក្មេកឪពុកក្មេកទៅរស់នៅក្នុងផ្ទះជាមួយគាត់ជារៀងរហូតហើយគ្រួសាររបស់ពួកអ្នកទាំងពីរក៏បានរស់នៅជាមួយគ្នាដោយមានសុភមង្គល។